សាធុញោមទាំងអស់គ្នាខ្ញុំមានសទ្ធាជាថ្លាថ្ងៃនេះហឺបងតែតាខែនៅក្នុងថ្ងៃរបស់ថ្ងៃប្រហែលថ្ងៃ8កើតខែផលគុណឆ្នាំចសម្រាប់ទិសាពុស្សករាជ2562ចិត្តចូលរបស់បាយថ្ងៃទី13ខែមីនាឆ្នាំ2019ថ្ងៃថ្ងៃសិលថ្ងៃឧបោសថសិលថ្ងៃដែលជាញោមទាំងអស់គ្នាតែតែតែមានសទ្ធាជ្រះថ្លាមកវត្តក្នុងចេតនាធ្វើទានរក្សាសិលនៅពេលនេះថ្ងៃនេះក៏ដូចជាថ្ងៃមុនយើងយោងទៅអស់គឺជាមកអំពីទីចិត្តទីឆ្ងាយដើម្បីសន្សំនៅបុណ្យកុសលរបស់យើងរៀងខ្លួនយោងជាទាយកទាយិកាអបាសកអបាសិកាជាអ្នកកាន់ព្រះពុទ្ធសាសនាតែដល់ថ្ងៃសិលតែងតែនឹកទៅដល់សិលនឹកទៅដល់វត្តនឹកទៅដល់ព្រះសង្ឃហើយចំណាយពេលវេលានឹងធ្វើធានដើម្បីនឹងធ្វើបុណ្យធ្វើកុសលយល់យល់ទេដោយដឹកហៅថាទីយុទីកាឧបាសកឧបាសិកាទីយុទីវិការយូរយូរជាប់វត្តម្ដងមិនទាន់បានថ្វាយខ្លួនទេឲ្យព្រះសង្ឃឧបាសកឧបាសិកាបាននៃតតិប្រកបព្រោះទីយុទីវិការទីយុសម្រាប់យកប្រុសខ្ញុំណាទីវិការសម្រាប់យកយងស្រីស្រីទីយុទីវិការមានន័យថាអ្នកដែលធ្វើទានអ្នកដែលធ្វើទានមិនទាន់នៅចិត្តសុខនៅក្នុងគុណប្រតិណាក្រៃធ្វើទានម្ដងមកកាលឲ្យធ្វើទានគឺឲ្យឈ្មោះហៅថាជាទីយុទីវិការឯបងអ្នកដែលធ្វើទានសោះអត់
អត់មានឈ្មោះហៅខ្ញុំណាគេហៅកុហកចឹងដែរខ្ញុំណាអ្នកដែលមានផ្ទះជាលំនៅឋានគេហៅថាកុហកអញ្ចឹងញោមដែលមានចិត្តក្នុងការធ្វើទានចំពោះគុណប្រតនត្រៃជាថ្លាចំពោះគុណពុទ្ធគុណពធគុណប្រសង់ម្ដងមកកាលឬប្រញាប់ញាប់ឬក៏ជានិច្ចកាលគឺគេហៅថាទាយុទាយិកាទាយុគឺអ្នកធ្វើទានជាប្រុសហើយជាយិកាអ្នកធ្វើទានភេទស្រីឧបាសកឧបាសិកាគឺញាតិញោមមានសេចក្តីជ្រះថ្លាខ្លាំងនៅក្នុងគុណប្រតនត្រៃគឺយកគុណប្រតនត្រៃជាទីពឹងទីរលឹកហើយចូលមកចិត្តនៅក្នុងគុណប្រតនត្រៃគឺជាអ្នកបដញ្ញាខ្លួនថាជាអ្នកបម្រើអ្នកបម្រើវត្តអ្នកបម្រើព្រះសង្ឃអ្នកបម្រើគុណប្រតនត្រៃគឺជាអ្នករក្សាសីលជាប់លាប់ណាមកជាអ្នករក្សាសីលជាប់លាប់ហើយក៏ជាអ្នកធ្វើទានដែរក៏ចេះដឹងគោរពជឿគុណប្រតនត្រៃខ្លាំងនឹងហៅថាបាសកអបាសិកាគឺនៅចិត្តគៀកនៅក្នុងគុណប្រតនត្រៃណាមកអញ្ចឹងយើងយល់ហើយអីទាយុទាយិកាបាសកបាតិកានឹងមានតួនាទីប្រមាណយោតួនាទីធំធំអទាតួនាទីគឺមុខការមុខងារដែលជាអ្នកកាន់ព្រះពុទ្ធសាសនានឹងមានប្រមាណយោភ្លេចបាត់ហ៎ភ្លេចបាត់ហើយមានបីយោណាឯខ្លះយោទៀនសិលភីមេអើមានយកម្នាក់ទៅចាំទេតាឃើញអស់ហើយយោលេចអូសួរយកចានដល់តាញ៉ាំភ្លេចមកអូហើយចេញចូលស្ដាំចេញឆ្វេងឥឡូវប្រពន្ធចាអូហើយញោមអញចេះស្ដាប់យកញោមយកញោមទៅចេះរំលឹកញោមគេណារំលឹកគាត់សិនល្អអូការរំលឹកតែតែនោះក៏មកកើតអូរំលឹកខ្លះខ្លះដើម្បីញោមចាំតាថាលោកអត់ចេះធម៌ទេយ៉ាងទៀតសិលភាវនាជាទួនាទីដ៏ចម្បងដ៏សំខាន់របស់លោកដែលជាទាយកទាយិកាឧបាសកឧបាសិកាយល់មកដើមដេចហៅថាទៀនដើមដេចហៅថាសិលដើមដេចហៅថាភាវនាយល់មកយើងត្រូវសិក្សាច្រើនទើបយល់ដែលដឹងច្បាស់ហើយផងតាំងពីអត្តន័យខ្លឹមសារហ្នឹងពេញនៅក្នុងប្រត្រៃបើដកណាញោមនិយាយទៀននិយាយពីសិលនិយាយពីភាវរៈទៀនសំដៅយកវត្ថុដែលញោមមានបានមកដល់ធัวកើតឡើងដល់ធัวហើយញោមយកទៀនហ្នឹងឲ្យអ្នកដតីមានន័យថារបស់ដែលញោមមានហ្នឹងយកទៅឲ្យដល់អ្នកដតីគេហៅថាទានណាញោមណាទានហ្នឹងបានមកដោយធម៌ការឡើងដោយធម៌មានន័យថាបានមកដោយសុចរិត
មិនមែនបានមកដោយកេងប្រវាញ់លួចរបស់អ្នកដតីទេគឺបានមកដោយធ្វើការតាមព្រះអាសត្រាវិន័យតាមច្បាប់តាមទម្លាប់នៃស្រុកទីនីមួយនីមួយគឺទ្រព្យសម្បត្តិនោះបានមកដោយធម៌ការឡើងដោយធម៌ណាយំមកចឹងព្រះសម្មាសម្ពុទ្ធបានអប់រំយើងឲ្យយករបស់ដែលកើតឡើងដោយធម៌ហ្នឹងទៅធ្វើទានចំពោះអ្នកដតីជាពិសេសធ្វើទានចំពោះគុណប្រតនត្រៃគឺគុណប្រពុតគុណប្រធមឬគុណប្រសងហ្នឹងហើយទានហ្នឹងក៏មានន័យថាការឲ្យការឲ្យគឺជាទង្វើដែលញោមយករបស់ដែលបានមកដោយធម៌ការឡើងដោយធម៌ហ្នឹងទៅឲ្យអ្នកដតីក៏ហៅថាទានដែរព្រោះឯទានហ្នឹងមានច្រើនយ៉ាងណាញោមព្រោះមានច្រើនយ៉ាងរាប់អស់ហើយអ្នកប្រាជ្ញលោកថារាប់អស់ហើយទានហ្នឹងមិនបរាប់ដល់សង្ខេបសង្ខេបហ្នឹងថាមានមិនមាន3ហើយមាន2មាន3ហើយញោមណាខេបហ្នឹងមានតែ3មាន2ក៏បានមាន3ក៏បានហើយមាន2គឺស្អីញោមមីសទានធម្មទានអាមីសទាននឹងធម្មទាននឹងធម្មទានមួយទៀតភ្លេចហើយតែទៅអាមីសទាននោះអាមីសទានហ្នឹងរឿងខោចុកអូអាមីសទានសំដៅយកទាននៃបច្ច័យទាំង4ណាបច្ច័យទាំង4គ្រឿងយកយកបច្ច័យទាំង4ហ្នឹងទៅធ្វើទានជាគុណអ្នកដតីហៅថាអាមីសទានអាមីសទានហើយស្អីទៅបច្ច័យទាំង4ជ័យប្រជ័យបិទសារជ័យគលានភេសជ្ជៈដៃសេនាសនៈបច្ច័យនឹងគលានភេសជ្ជៈចាំជួបទី1បាយទឹកនំចំណីទី2ត្បូងផ្អាវទលៀកបំពែកទី3បាយទី3ដីគ្រឿងអង្គុយទីដីទីអង្គុយទី3ទី4ឆ្នាំជាបាឆ្នាំកាពីឆ្នាំជាបាកាភ្លាក់នៅបច្ច័យទាំង4ឬក៏វត្ថុទាំង10វាហៅថាទានវត្ថុវត្ថុទាំង10នោះក៏លោកហៅថាមេស្ទានអាមេស្ទានដែរអ្វីទៅព្រះអង្គវត្ថុទាំង10វត្ថុទាំង10នោះអានណាំងអូគឺបាយទឹកនំចំណីបាណាំងដល់យកទឹកបានទឹកចាច់ទៀតតែមានទឹកតែទឹកស្អីស្អីកណាស្ដាប់ទៅមិនចាប់ទឹកបានទឹកបានទឹកបានអូទឹកធ្វើពីផ្លែឈើទឹកធ្វើពីបន្លែទឹកធ្វើពីជលជាតិហ្នឹងស្ដាប់ទៅបានហ្នឹងមកខ្ញុំចាំពណ៌ខាងមើលតែផ្លែដកគឺសំពួតពលៀវពែហ្នឹងណាខ្ញុំមកណាបុតលោកពណ៌ខាងយានណាំងជាទីនៃយេតនេះវាកម្រងកាកានធាងកនធាងកម្លាំងគឺគ្រឿងកោបគ្រឿងកោបគ្រឿងកោបកនធាងក្លិននោះវិលេបណ្ណាំងវិលេវិលេបណ្ណាំងគឺគ្រឿងលៀបអូបាទយកយកមកលៀបខ្លួនគុណចាស់ដោយថាយកគ្រឿងកោបលៀបប្រគេនប្រសងបានណាបងគ្រឿងលៀបហ្នឹងលៀបជាបាជំងឺហើយលៀបសម្បត្តិសម្អាងខ្លួននៅណាស្រុកផ្លែយ៉ាងហ្នឹងគេថាសៃយ៉ាងសៃយ៉ាងគឺលំនៅឋានលំនៅឋានអវៈសថានគឺទីដេកទីអង្គុយទីដេកទីអង្គុយហើយបទីសៃយ៉ាង
គឺរឿងបទីបនៅក្នុងធម៌អនាងបាណាងវត្តានលោកសូដមកយានណាងពីយោចោទទាំង10ហ្នឹងក៏លោកហៅថាអមិសទានដែរណាយមកព្រោះមានទានអញ្ចឹងអមិសទានហ្នឹងសំដៅយកបច្ច័យទាំង4ហើយសំដៅយកវត្ថុទាំង10បាទដែលយោមអាចយកមកធ្វើទានចំពោះគុណប្រតិណត្រៃបានហើយធម្មទាននៅយកស្អីយោមព្រះធម៌ទេសនាទេសនាលោកសាវដោយគុណម្ចាស់នឹងធម្មទានលោកអវត្តអីអវត្តបាទនឹងសរធម្មទានធម្មទានគឺឲ្យទានធម៌អើទានធម៌ឲ្យធម៌សិលនឹងឲ្យធម៌ដែលយើងឲ្យទៅដល់អ្នកដតីគឺការអប់រំទូមានរបស់ព្រះសម្មាសម្ពុទ្ធគឺធម៌របស់ព្រះសម្មាសម្ពុទ្ធយើងយកទៅឲ្យអ្នកដតីបញ្ញូលអ្នកដតីប្រាប់អ្នកដតីនឹងហៅថាធម្មទានហើយយើងដែលសាមញ្ញទៅគឺញាតិញោមអប់រំកូនចៅបងប្អូនញាតិមិត្តជិតឆ្ងាយឲ្យធ្វើនៅអំពើល្អក៏ហៅធម្មទានដែរយល់មកយល់ពន្យល់គេយកយកកសែធัวទៅឲ្យអ្នកដតីណាយកចំណេះដឹងទៅឲ្យអ្នកដតីយកសិភើធัวយកសិភើសាសារៀនសូត្របដាចំណេះដឹងឲ្យអ្នកដតីធម្មទានហៅថាធម្មទានណាយល់មកគឺថាគ្រប់យ៉ាងទាំងអស់ដែលញាតិញោមពុទ្ធបរិស័ទឲ្យអ្នកដតីចេះដឹងនៅអំពើល្អអ្វីដែលល្អអ្វីដែលនាំបានសេចក្តីសុខសេចក្តីចម្រើនក្នុងជីវិតរបស់ខ្លួនគឺផ្ដល់នូវបញ្ញានឹងហៅថាធម្មទានអញ្ចឹងទាននឹងមាន2គឺសង្ខេបគឺធម្មទាននិងអមិសទានខ្ញុំឲ្យទាននឹងក៏មាន3ដែរញោមណាក៏មាន3នេះញោមមានប្រសាសន៍មិញអភ័យទានស្អីទៅអភ័យទានញោមអភ័យទានគឺយើងមិនធ្វើបាបសាហើយអត់ទោសអត់នឹងព្រោះគ្រោះអត់ទោសឲ្យអភ័យទានគឺឲ្យអភ័យទៅដល់អ្នកដតីណាញោមណាហើយធ្វើម៉េចដើម្បីឲ្យអភ័យតែដល់អ្នកដតីມັນធ្វើបាបគេມັນប្រមាថគេມັນអីសពគ្រប់ហ្នឹងអង្គធ្វើអំពើល្អនិយាយធ្វើនិយាយតែសិលហ្នឹងណាខ្ញុំណាធ្វើអំពើល្អហ្នឹងມັນប្រមាថມັນតែណាបើយើងរក្សាសិលយើងឲ្យអភ័យទៅដល់អ្នកដតីມັນធ្វើឲ្យມັນនិយាយឲ្យគេខ្លាចខ្ញុំណាតែលោកហៅថាអភ័យទានយើងទៅឲ្យអ្នកដតីហ្នឹងអត់មានភ័យទេណាយើងពុតប្រកាសដែលខំរក្សាសិលរាល់ថ្ងៃហ្នឹងដែលលោកហៅតែនិច្ចសិលហ្នឹងអពោតតសិលហ្នឹងគឺថាញោមឲ្យអភ័យទៅដល់អ្នកដតីណាទៅលែងភ័យហ៎ឧទាហរណ៍ដូចជាញោមមិនសម្លាប់សត្វសត្វនោះលែងភ័យណាដូចពុនបងវិធិដាក់បាយឲ្យសត្វផងឯងនោះអភ័យទានហ្នឹងញោមឲ្យបាយស្មាមកថ្ងៃកណាស្មានោះវាលែងភ័យកណាសុំយោគាត់ធ្វើញោមថារត់មករកដល់ថាញោមនឹងឲ្យបាយឲ្យទឹកឲ្យចំណៃទៅដល់វាហើយរត់មករញោមណាកណាបើសត្វផ្សេងផ្សេងក៏អញ្ចឹងដែរថាផ្សឹកទៅមនុស្សអូហើយបើ
សពណាដែលមិនដែរបានចំណីអាហារមិនដែរបានសេចក្តីសុខពីយើងយើងមិនដឹងថាយើងមានសល់ទេវាខ្លាចខ្ញុំណាបើឃើញយើងដើរចេញរួតហើចេញនឹងវាខ្លាចចឹងវាភ័យណាខ្ញុំណាចឹងហើយព្រះលោកថានឹងក៏ជាទានដែរលោកហៅថាអភ័យទានលោកហៅថាវីរតិចេតនាវីរតិចេតនាទានណាំងវីរតិចេតនាទានណាំងគឺចេតនាលះបង់នៅអំពើអាក្រក់នៅកិលេសនៅព្រោះក្រៀតនឹងហើយអ្នករតីនឹងអភ័យទេសត្វរតីនឹងអភ័យទេណាទៀនមួយទៀតអីខ្ញុំអត់ដឹងដល់3ហ្នឹងអមិទៀនធំទៀនអភ័យទៀនហ្នឹងអូទី1ចាក្យចេតនាទៀនណាំងទី2វិរតិចេតនាទៀនណាំងទី3តយធម្មោទៀនណាំងជាភាសាបាលីគឺលោកឲ្យឈ្មោះអញ្ចឹងចាក្យចេតនាទៀនណាំងគឺសំដៅលើចេតនារបស់ញោមនៅក្នុងការលះរបស់ដែលញោមមាននឹងទៅឲ្យអ្នកដតីនឹងក៏ហៅថាទៀនដែរទៀនពូយើងលះហើយពូចេតនាដែលមាននៅក្នុងចិត្តរបស់ញោមនឹងវាកើតទៀនណាញោមវាកើតទៀននៅក្នុងចិត្តណាអញ្ចឹងបំនឹងវាកើតនៅក្នុងចិត្តដែរណាញោមណាព្រោះតែញោមមានចេតនាប្រាថ្នាចង់ធ្វើទៀនហ្នឹងក៏ហៅថាបំដែរក៏ហៅថាទៀនដែរណាញោមណាហើយកាលណាបញ្ញោមមានចេតនានៅក្នុងចិត្តដើម្បីធ្វើទៀនហើយវាតែងតែយករបស់របរដែលញោមមានទៅធ្វើទៀនហើយអញ្ចឹងនៅក្នុងគណៈហ្នឹងលោកហៅថាតយធម្មោទៀនណាំងគឺរបស់ដែលយោមានទ្រព្យដែលយោមានដែលបានរកដោយសុចរិតហ្នឹងក៏លោកហៅថាទៀនដែរតែញោមហ៎យកទៅធ្វើទៀនគឺឲ្យឈ្មោះហៅថាទៀនហ្នឹងបងចុះកូនម្ចាស់មីស្ទៀនធំទៀនអភ័យទៀនទៀនទាំង3ហ្នឹងតើមួយណាភាសាជាភាសាជាគេគឺធំទៀនអឺធម្មទានដែលលោកឲ្យឈ្មោះហៅថាតែធម្មោទានណាំងក៏បានណាញោមណាទានទាំងអស់ហ្នឹងទានល្អល្អទាំងអស់ហ្នឹងឯងល្អទាំងអស់ប៉ុន្តែក៏ប៉ុន្តែប៉ុន្តែយេស៊ូវថាទានមួយណាដែលល្អជាងគេសត្វាជាងគេធម្មទានហើយការឲ្យធម្មទានធម្មទានយើងមានចិត្តធម៌ហើយយើងមានមេត្តាក្រោយយើងអត់មានចិត្តធម៌យើងមិនមានមេត្តាធម្មទានហ្នឹងគឺឲ្យបញ្ញាណាបញ្ញាឲ្យចំណេះដឹងឲ្យបញ្ញាទៅដល់អ្នកដូចស្អីហ្នឹងគាត់យើងស្ដាប់លោកយល់បានតែធ្វើការហើយទៅធម្មទានអញ្ចឹងដោយញោមចន្ទ្រាមានប្រសាសន៍ថាវិរតិចេតនាទានហ្នឹងគឺឲ្យអភ័យទៅដល់អ្នកដូចស្អីវាគួរតែជាទានមួយដល់ប្រសាសន៍ទៀននឹងគួរតែជាទៀនល្អជាងគេគួរអ្នកដតីនឹងអភ័យហើយអ្នកដតីនឹងអភ័យចំពោះយើងទេប៉ុន្តែអភ័យទៀននឹងមានបានក៏ដោយសារយើងមានបញ្ញាណាញោមតើមានបញ្ញាព្រោះយើងរសាសលអមានបញ្ញារសាកើតណាញោមកើតទេចិត្តយើងទូបញ្ញាទៅមុនហើយបានយល់បានមានបញ្ញាដឹងសខាបត់ដឹងអង្គនៃសិក្ខាបទដឹងធ្វើទៅវិញ្ញាណដឹងរបៀបរសាសិក្ខាបទដឹងរបៀបរសានៅអង្គនៃសិក្ខាបទបាទតើយើងមានបញ្ញាបាទយើងអាចរសាសងបានហើយទៀនក៏អញ្ចឹងដែរ
ជាវិញ្ញាណក៏អញ្ចឹងដែរតើយើងមានបញ្ញាបានធ្វើតាមបើយើងធ្វើតាមគេធ្វើបានដែរប៉ុន្តែមិនរឹងមាំមិនចំណប់មិនចំនួនហើយនឹងកល់ខ្លួនមិនសូវត្រូវតាមជាងអត់ទៅតាមគេគេថាម៉េចទៅតាមគេអញ្ចឹងហើយមិនចំណប់មិនចំនួនមិនត្រូវមិនប្រកាសជានៅក្នុងខ្លួនឯងទេចឹងហើយធម្មទាននឹងគឺជាទានមួយដ៏សំខាន់ជាទានផ្សេងផ្សេងទាំងអស់ដែលមាននៅក្នុងជីវិតនៅក្នុងការធ្វើបុណ្យរបស់យើងនឹងណាយមកចឹងទាននឹងមានច្រើនណាយមកសរុបសង្ខេបមកមាន2ឬក៏មាន3ចាតៈចេតនាទានណាំងវិរតិចេតនាទានណាំងតេធម្មោទានណាំងឬក៏អមេសទាននិងធម្មទានយល់មកព្រោះនេះញោមធ្វើទានរាល់ថ្ងៃញោមគួរតែយល់អំពីទានហ្នឹងផងជាទួលនាទីទី1របស់ញោមជាទីយុទានិកាបាសកបារិកាទួលនាទីទី2គឺអញ្ញោមទី1ទានទី2សិសលយល់មកចង់ប្រាំបានស្ដាប់ទីរបស់ញោមទី2គឺការរក្សាសិលការរក្សាសិលសិល5សិល8សិល10គឺញោមរក្សាតាមពធាចារ្យខ្លារបស់ញោមអូនតែធ្វើឲ្យឈប់និយាយដល់គេ5ហ្នឹងហើយសិល5គឺបាត់ដល់ម៉ោងនិយាយដល់សិល5ហ្នឹងអត់និយាយទៅបានមិនងាយទៅបាត់បាត់ញោមសិល5ជាបុរាណសិលបុរាណធម៌មានតាំងពីបុរាណមានតាំងពីមុនព្រះសម្មាសម្ពុទ្ធមកមែនប្រពុទ្ធអ្នកបង្កើតសិល5នោះទីហើយតាមតាមញោមរក្សាសិល5នោះឲ្យបានជាប់លាប់គឺញោមមិននិយាយខុសទេសិក្ខាបទមិនឲ្យនិយាយខុសសិក្ខាបទទី1មូសាហ្នឹងមិនឲ្យនិយាយខុសនិយាយខុសគណៈបើមិនឲ្យនិយាយខុសណាទៅនិយាយខុសមិនឲ្យនិយាយខុសប្រហែលហ្នឹងចាំអីហើយហ្នឹងមានប្រហែលឲ្យនិយាយខុសយូរទី4ណាបងបង4ណាប្រាក់4ណា4ណាបើទី1មូសាវាទីគណៈទី1មូសាវាទីមិនឲ្យកុហកណាយូរមកអរអរពីពាក្យសច្ចៈទី2បេសនាវិជាកុំឲ្យនិយាយពាក្យពេចចាក់ដោតបំបាយសម្បាក់អ្នកដតីយកចន្ទ្រាថាកុំឲ្យនិយាយដើមពីនេះនិយាយពាក្យពេចចាក់ដោតបំបាយសម្បាក់អ្នកដតីយល់មកឲ្យអ្នកដតីខឹងស្អប់អ្នកឯងមួយទៅមួយបំបាយបាក់គេនឹងហៅថាបេសនាវិជាកុំឲ្យនិយាយដូច្នោះទី3អរុសវិជាកុំឲ្យនិយាយពាក្យអក្រក់ពាក្យអក្រក់គឺពាក្យអសរោះពាក្យមិនពីរោះមិនពីសាពាក្យធ្វើឲ្យអ្នកដតីនឹងឈឺចាប់ដោយពាក្យសម្ដីយើងនឹងគឺអរុសវិជាកុំឲ្យនិយាយយល់មកទី4សម្ផបលាបាកុំឲ្យនិយាយពាក្យរួយរេអត់ប្រយោជន៍យល់មកប្រកាជានេះជានោះចេះតែភ្លេច
ព្រោះប្រាជ្ញចូលឡើងចូលឡើងគ្រប់សេចក្តីមកមិនដឹងនិយាយពីស្អីឬគ្មានប្រយោជន៍អញ្ចឹងបើនិយាយនិយាយពីពាក្យសម្ដីរឿងរ៉ាវដែលមានប្រយោជន៍និយាយរួចហើយយើងយល់យើងចាំបានយើងយកទៅរៀនទៅសិក្សាទៅរស់នៅជាមួយបានសុខបានចម្រើននឹងព្រះលោកអើយនិយាយនិយាយពីអត់ប្រយោជន៍ក៏និយាយខ្ញុំណាហើយយើងតាំងចិត្តចេតនាក៏និយាយពាក្យទាំង4ហ្នឹងឯងអឺនិយាយទៅមកចេតនាតាំងចិត្តក៏និយាយនឹងបានធ្វើបានខ្ញុំណាមិននិយាយទេបានធ្វើបានបងលោកនិយាយអញ្ចឹងត្រូវរក្សាសិក្ខាបទទាំង5ហ្នឹងទៅរក្សាអង្គនៃសិក្ខាបទទាំង5ហ្នឹងទៅរក្សាសសលកម្មបទទាំង10ទៅជាយោមពុទ្ធបរិស័ទនឹងរក្សាសលវាងរក្សាសលគឺរក្សាសិក្ខាបទរក្សាអង្គនៃសិក្ខាបទរក្សាកុសលកម្មបទទាំង10វាចាអកុសលកម្មបទទាំង10ញោមហ៎នឹងបានញោមរក្សាសលវាងបានសលនឹងកើតមានដល់ញោមឯសលគឺគុណធម៌គឺអំពើល្អឲ្យខ្លួនញោមនឹងបានសុខបានចម្រើនឲ្យអ្នកដតីនឹងបានសុខបានចម្រើនឲ្យមានសន្តិភាពសេចក្តីស្ងប់នៅក្នុងចិត្តនៅក្នុងជីវិតរបស់ញោមនៅក្នុងកាយវិចារចិត្តនៅក្នុងជីវិតរបស់ញោមនឹងញោមហ៎សារគឺជាផ្លូវធ្វើឲ្យញោមលះបង់នៅកិលេសធំធំគឺកិលេសគ្រោះគ្រាតញោមហ៎ភាសាតើគឺរក្សាដើម្បីឲ្យញោមនឹងអស់នៅកិលេសគ្រោះគ្រាតញោមដែលគ្រូគ្រឹះគឺសិក្ខាបទទាំង5ហ្នឹងញោមហ៎ហើយយករសារសិក្ខាបទទាំង5ហ្នឹងបានគឺអស់កិលេសគ្រូគ្រឹះហ្នឹងហើយព្រោះយើងទាំងអស់គ្នាខំប្រឹងរសារសិក្ខាបទទាំង5ហ្នឹងញោមហ៎គឺរសារអសលកម្មបទទាំង10សិភាវនារៀនធម៌ស្ដាប់ធម៌ពិចារណាធម៌ទន្ទេញធម៌សោធម៌ធ្វើសមាធិព្រោះនឹងភាវនាអញ្ចឹងបាក់បន់មួយមួយនេះគឺញាតយោនិមន្តលោកចម្រើនព្រះបរិទ្ធនិមន្តលោកបានស្គាល់ហើយទិញទសលបតាណមោទនីជាដើមនឹងគឺយោមត្រូវស្ដាប់ធម៌នឹងហើយដែលហៅថាភាវនាយោមសូត្រធម៌រំលឹកគុណបពុតគុណបធម៌គុណប្រសងពុទ្ធគុណធម្មគុណសង្ឃគុណអតិពិសោស្វខាតោសុភិបញ្ញោនឹងក៏ហៅថាភាវនាដែរយើងទៅទិញធម៌រៀនធម៌តិពិសោអតិពិសោអតិពិសោនឹងក៏ហៅថាភាវនាដែរយើងមិនណែកអង្គុយស្មងស្មាសមាធិក៏ហៅថាភាវនាដែរញោមព្រោះចិត្តរបស់ញោមនឹងស្ងប់សុខដោយខ្លួនឯងនឹងលោកហៅថាភាវនាអញ្ចឹងតួនាទីរបស់ញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាមានសំខាន់ធំធំ3ចាំជាប់មកញោមអត់ទេបងឯងក្លាប់ភ័ក្រយ៉ាងហោចណាស់គេសួរទៅដល់វត្តគេថាតួនាទីញាតិញោមប្រមាណរងថ្ងៃបានចាំក្រោយអត់ឃើញគាត់ឲ្យជួនកាភ័ក្របានចាំតែ3ហ្នឹងប្រមាណអ្នកហ្នឹងគេថាទៅណាគេសួរបានចាំតបៃនេះគឺសួរឯងញាតិញោមមកពីណាចឹងគ្រាន់បានខាងនោះទៀតសិលភាវនាជាទួលនទីរបស់ញាតិញោមទាំងអស់គ្នាជាប្រធានជាទីយុតិកាបាសកាកា
អូហើយខ្លាំងសេនៅអញ្ចឹងយកមើលចន្ទរាគេជាប់នៅនឹងអញក៏យកមើលនឹងចាំយើងមាន3នោះរបស់ក្រហមទួនទីរបស់ប្រសាងទួនទីរបស់ប្រសាងមានបានមាន3ដែរមាន3ទេខ្លាំងយកទៀនសមាធិបញ្ញាមានអីយកទៀនសមាធិបញ្ញាបងសមាធិបញ្ញាសិលសិលប្រសាងបីនឹងមកសមាធិបញ្ញាសិលសមាធិសមាធិបញ្ញាបញ្ញាប្រសាងគឺត្រូវរក្សាសិលត្រូវធ្វើសមាធិត្រូវមានបញ្ញាយល់មកតែធ្វើសមាធិឲ្យមានបញ្ញាហើយបញ្ញាគឺការបន្ធូរបន្ថយកិលេសណាយល់មកមិនមែនបង្កើនកិលេសទេណាបន្ធូរបន្ថយកិលេសអានឹងកិលេសគឺបញ្ញាចឹងមកចម្រើនតញោមនឹងរឿងមួយមកសំដែងរឿងខ្លីៗណាយល់មកគឺរឿងទុតកុមាររឿងទុតកុមាររឿងទុតថកុមារតដល់សអោនឹងដល់ជាងថទុតថរឿងទុតណាយល់មកទុតថកុមារកុមារញាតិយល់ដឹងហើយរឿងទុតថនេះប្រែថាទុបប្រែថាទុបយកស្គាល់ទុបអីតែមិនទុបយំទុបមិនទុបគេទុបអមមិនទុបគេទុបតរទុបចិត្តសអូនទុបទុបជួនតរទុបហើយរនយំទុបរាជួនឬក៏ទុរយុះយំដែរលឿនណាជួនមិនល្អជួនមិនល្អបងទុបជួនទុបជួនជួនមិនល្អទុបរយុះតើយួនអ្នកមិនល្អដែរតើយួនយួនមិនល្អយួនអាក្រក់ខ្ញុំហ្នឹងចើទុរជួនជួនមិនល្អមិនល្អក្រក់ខ្ញុំហ្នឹងជួនណាក៏ដោយឲ្យតែអាក្រក់អាចទៅទុរជួនតុថាកុមារតុថាកុមារហ្នឹងតែដល់កុមារមិនល្អដែរមិនល្អដែរតុថាហ្នឹងក៏មានន័យថាទុរៈដែរខ្ញុំហ្នឹងដូចនេះតុថៈឬក៏ទុរៈមានន័យដូចគ្នាខ្ញុំណាតទុរៈជួនទុរៈកុមារឬក៏តុថៈកុមារមានន័យដូចគ្នាគឺកុមារអក្រក់កុមារអក្រក់នៅក្នុងសម័យមួយកាលនោះមានព្រះជាទ្រង់ព្រះនាមកតិវាសៈសោយរាជនៅក្នុងនគរពារាណសីហើយមានព្រះរាជបុត្រមួយទ្រង់ព្រះនាមទុថកុមារហ្នឹងដឹងដឹងតែឈ្មោះហ្នឹងມັນល្អមិនដាក់កូនឈ្មោះអញ្ចឹងបាទណាមកពីកូនហ្នឹងខុសហ្នឹងហើយទុថកុមារហ្នឹងបានឡើងឋានៈជាអបរាជយកស្គាល់អបរាជណាអត់ស្គាល់ទេបានអត់ដឹងស្ដាច់អត់ដឹងទេអត់ដឹងទេអបរាជដូចជាពុបាសកបាទិកាអញ្ចឹងណាអបាសកបាទិកាមានន័យថាអ្នកដែលនៅចិត្តគុណប្រតនៈត្រៃគឺបាសកបាទិកាហ្នឹងណាញោមណាអបរាជហ្នឹងមកពីពាក្យថាឧបៈនិងរាជៈគឺរាជសំដៅលើស្ដាច់ញោមហើយឧបៈគឺអ្នកដែលនៅចិត្តស្ដាច់ស្ដាច់
មានន័យថាអ្នកនៅបន្តស្ដេចញោមអ្នកដែលមានឋានៈធំជាងគេនៅក្នុងវាំងហ្នឹងបន្តពីស្ដេចញោមបន្តពីស្ដេចគឺសំដៅយកស្ដេចដែលក្រងរាជរាល់ថ្ងៃហ្នឹងអញ្ចឹងឧបរាយនេះគឺជាស្ដេចមួយដែលនៅបន្តអំពីស្ដេចដែលទ្រង់រាជរាល់ថ្ងៃញោមគេហៅថាឧបរាជឧបរាជហ្នឹងខ្មែរយើងគេហៅថាមហាឧបរាជព្រះឧបរាជឬក៏សម្ដេចព្រះមហាឧបរាជអញ្ចឹងញោមបន្ថែមពាក្យឲ្យធំឲ្យធំដើម្បីឲ្យអ្នករតីហ្នឹងដឹងថាមានឋានៈមានការគោរពអីច្រើនខ្មែរយើងចូលចិត្តបន្ថែមពាក្យព្រោះមិនឲ្យវាធំឲ្យវាធំឲ្យវាខ្លាំងឲ្យវាសម្បើមតថាកុមារហ្នឹងមិនមែនកុមារធម្មតាគឺកុមារហ្នឹងនៅបន្តពីស្ដេចគឺថាអាចពីស្ដេចហ្នឹងទៅឡើងក្រងរាជដែរយល់មកអូគេហៅថាឧបរាជពេលថ្ងៃមួយឧបរាជហ្នឹងតថាកុមារហ្នឹងយាងទៅក្រសាលសួនពីប្រឡំពេលដែរយាងទៅក្រសាលសួនហ្នឹងជីកដំរីទៅមានមហាជួនហាហមជាច្រើនទៅដល់កដាផ្លូវស្រាប់តែជួបព្រះបច្ច័យពុទ្ធហើយមហាជួនឃើញព្រះបច្ច័យពុទ្ធហ្នឹងក៏នាំគ្នាសរសើរនាំគ្នាថ្វាយបង្គំគោរពបូជាជាថ្លៃឲ្យក្រៃលែងមហាជួនហ្នឹងផ្លេចការអរុបចំពោះឧបរាជទៅគោរពព្រះបច្ច័យពុទ្ធហ្នឹងណាញោមឲ្យឧបរាជខ្ញុំដល់ពេលឧបរាជនឹងឃើញថាមហាជួនមិនឯងក៏ទៅគោរពព្រះបច្ច័យពុទ្ធនឹងចោលអញទៅទេអញ្ចឹងខំយ៉ាងព្រះបច្ច័យពុទ្ធមិនឯងក៏មានឋានៈបុណ្យស័ក្តិអីមហាជួននឹងគោរពជាងអញអញ្ចឹងក៏កើតការខឹងគេហៅថាពិរោធញោមគឺខឹងខឹងខ្លាំងណាស់ខឹងនឹងព្រះបច្ច័យពុទ្ធនឹងក៏យាងចុះពីលើខ្នងដំរីនឹងទៅគឺឆក់បាទពីព្រះបច្ច័យកពុទ្ធនឹងបោកលើផែនដីនឹងបោកតិចមកបាទបោកតិចហើយយកប្របាទទានឹងជន់បាទឲ្យតិចល្អិតនៅលើផែនដីនឹងញោមហើយឲ្យព្រះបច្ច័យកពុទ្ធនឹងមិនដឹងធ្វើម៉េចក៏មើលទៅឃើញថាអូសាក់នេះប្រកាសជាវិនិច្ឆ័យហើយអញ្ចឹងហើយព្រះបច្ច័យកពុទ្ធក៏និមន្តហោះទៅលើអាកាសទៅកាន់ទី1ដែលហៅថាអនន្តមូលយល់មកហោះទៅអនន្តមូលហ្នឹងនៅពេលនោះអបរាជហ្នឹងតថាកុមារហ្នឹងក៏កើតការក្តៅកុហកហាយនៅក្នុងខ្លួនហ្នឹងក្តៅកុហកហាយនៅក្នុងខ្លួនហ្នឹងជាខ្លាំងហើយមិនត្រឹមតែក្តៅនៅក្នុងខ្លួនខ្លួនឯងនឹងទេគឺថាក្តៅនឹងគឺធ្វើឲ្យបរិយាកាសនឹងក៏ក្តៅដែរហើយធ្វើឲ្យទឹករីស្ងួតអូតហែងអស់បលាយដែលនៅជុំវិញក៏រីស្ងួតអូតហែងអស់ដែរគ្មានទឹកហើយអបរាជនឹងតថាកុមារនឹងពេលដែលប្រសូតមកភ្លាមពេលដែលប្រសូតមកភ្លាមគឺបុគ្គលិកលក្ខណៈរបស់អបរាជនឹងគឺមើលទៅឃើញថាកាលបើគ្មានទឹកនៅពេលណាគឺឧបរាជនឹងសុគួតហើយឲ្យតែគ្មានទឹកនៅពេលណា
អបរាជនឹងសុគតតែម្ដងអញ្ចឹងហើយព្រះបិតានឹងក៏ឲ្យគេជីកស្រះយល់មកជីកស្រះទាំងក្នុងនគរក្រៅនគរជីកស្រះហើយឲ្យគេធ្វើមណ្ឌបនៅកន្លែងខ្នល់កែងមណ្ឌបនឹងគឺរោងដែលមានក្បាច់រចនាល្អមានកំពូលស្រួចនៅចំកណ្ដាលនេះគេហៅថាមណ្ឌបហើយសម្រាប់ស្ដេចនឹងទៅគួងស្នាក់នៅម្ដងម្កាអញ្ចឹងទឹកនឹងព្រះបិតានឹងខំប្រឹងឲ្យពជារាជនឹងកសាងស្រះកសាងមណ្ឌបនឹងដើម្បីផ្ដល់ឲ្យរាជបុត្រនឹងគ្រប់គ្រាន់គ្រប់ទីកន្លែងទាំងក្នុងនិងក្រៅនគរក៏ប៉ុន្តែដល់ពេលទុតកុមាររាជបុត្រនឹងធ្វើបាបកម្មនឹងវាខ្លាំងពេកញោមរីងទឹកអស់លីងតរីងទឹកអស់លីងក្តៅក៏ហល់ក៏ហាយនឹងខ្លួនឯងហើយធ្វើឲ្យអាកាសធាតុនឹងក្តៅក៏ហល់ក្រាយខ្លាំងរីងរហូតទៅដល់ទឹកទៀតអបរាជក៏សគួតញោមសគួតទៅគ្មានទឹកអស់ទឹកគឺអបរាជសគួតសគួតតែមិនសគួតធម្មតាចុះទៅដល់អវជ័យនរុណោះតសគួតទៅទៅកើតនៅក្នុងអវជ័យនរុអវជ័យនរុឯណោះវិន័យថានរុធ្ងន់ធ្ងរណាស់ណាអវជ័យនរុគឺជានរុធ្ងន់ធ្ងរជាងគេបំផុតចំណែននឹងព្រះវិជ័យកពុទ្ធទៅយកបានព្រះវិជ័យកពុទ្ធបោកនឹងដីហើយជន់ទៅទីអស់នៅលើផែនដីញោមណាដោយសារតែមហាជួននឹងគោរពកោតក្រាចគោរពបូជាចំពោះព្រះបច្ច័យកពុទ្ធនឹងហើយទុកខ្លួនឯងទំនេរមិនគោរពបូជានៅក្នុងខណៈផ្លែនឹងសោះណាញោមណាអ្នកខ្លះនឹងគឺចំណាយមែនតើញោមណាចំណាយមែនតើអានអំណាចអានបុណ្យស័ក្តិគឺប្រើអំណាចដើម្បីសម្លាប់ខ្លួនឯងថាមោហៈបាត់ទោសៈកើតមានមោហៈក៏កើតដែរហើយខ្ញុំមកធ្វើពីនឹងកើតជាមួយគ្នាអូបើលោភៈมันកើតជាមួយទោសៈទេលោភៈកើតមានមោហៈក៏កើតមានដែរអូទោសៈកើតមានមោហៈក៏កើតមានដែរទោសៈមិនដើមមុនមកមានមោហៈមកបន្តគ្នាមោហៈជាធរធ្ងន់ជាធរតិចមិនងាយនឹងលះបង់បានវងវេអូទោសៈគឺធម៌ស្រាលអ្នកណាមានទោសៈគេហៅថានឹងចិត្តស្រាលបង្ហាញអាការៈឲ្យគេឃើញណាញោមណាអូថាយើងខឹងគេចោទគេចេញមកខាងនឹងទោសៈហ្នឹងអាចលះគេការឡើងអញ្ចឹងទៅក៏វាបាត់ទៅវិញហើយមិនយូរប្រមាណអញ្ចឹងប៉ុន្តែមោហៈបន្ថែមទៅលើទោសៈនឹងទៀតគឺថាខ្លាំងណាស់ងប់ណាស់ហើយមោហៈនឹងតល់អរហន្តណាបន្លះបងបានញោមមោហៈវិញញោមអូធននឹងធនធនធួនធនជ្រើអើយចឹងដែរអំណាចនៃមោហៈទោសៈនឹងហើយដល់គិតទៅខ្លួនឯងជាធំប្រើអំណាចខូខើចំពោះអ្នកមានគុណធម៌ចំពោះព្រះបច្ច័យកពុទ្ធមិនទៅធ្វើទុកធ្វើទុកដល់ព្រះបច្ច័យកពុទ្ធដល់មហាជួនគឺធ្វើទុកធ្វើទុកដល់ខ្លួនឯងគឺសម្លាប់ខ្លួនឯងញោមណាអញ្ចឹងធ្វើអំពើអាក្រក់ដល់ខ្លួនឯងនឹងហើយ
បានគេឲ្យឈ្មោះហៅថាទុតៈកុមារបងទុតៈកុមារអញ្ចឹងជាធម្មតាណាញោមយើងឲ្យឈ្មោះឲ្យឈ្មោះទៅតាមបុគ្គលិកលក្ខណៈមនុស្សអាក្រក់គេឲ្យឈ្មោះមនុស្សអាក្រក់ណាញោមបងគេឲ្យឈ្មោះមនុស្សអាក្រក់ហ្នឹងឲ្យឈ្មោះតាមរូបរាងរូបរាងកធាត់អីគេថាអាកធាត់អីយ៉ាងណាញោមរូបរាងស្គមអញ្ចឹងគេឲ្យឈ្មោះថាអាទង្គមបងមិនត្រឹមតែខ្មែរទេជួនជាតិណាក៏ដោយញោមឲ្យឈ្មោះតាមអញ្ចឹងដែរឲ្យឈ្មោះតាមបុគ្គលិកលក្ខណៈឲ្យឈ្មោះតាមទីកន្លែងទោះបីជាមិនមានចេតនាឲ្យឈ្មោះតាមបុគ្គលិកលក្ខណៈក៏ដោយក៏គេឲ្យទៅតាមតកូលដែលមានពីមុនមកណាញោមអញ្ចឹងរបៀបឲ្យឈ្មោះហ្នឹងឲ្យឈ្មោះទៅតាមបុគ្គលិកលក្ខណៈទីកន្លែងទង្វើរបស់យើងដែលបានធ្វើមកនោះណាញោមអញ្ចឹងទុតថាកុមារកុមារអាក្រក់ទោះបីជាកូនព្រះជាជាឧបរាជក៏នៅតែអាក្រក់ឈ្មោះហ្នឹងបីដាក់ដាក់ឲ្យឬក៏ងារគេដាក់ក្រោយគុណចាស់បងទុតថាកុមារហ្នឹងមិនដឹងថានរណាដាក់ឲ្យទេនៅថានរណាដាក់ឲ្យកណាយល់មិនដាល់ឪម៉ែណាដាក់ឈ្មោះកូនប៉ុន្តែកម្មរៀបកម្មឲ្យដែរឈ្មោះហ្នឹងតែញោមមានប្រសាសន៍ត្រូវកម្មបងនិយាយឲ្យខ្លីគឺថាកម្មឈ្មោះដូចឈ្មោះអាត្មាអញ្ចឹងណាឈ្មោះអាត្មាហ្នឹងទោះបីជាអាត្មាដាក់ទោះបីញោមដាក់ឬក៏អ្នកអតីតដាក់ហ្នឹងក៏វាត្រៃទៅលើពោតពេកតបញ្ញតាគឺបន់ដែលខ្លួនឯងបានធ្វើមុននោះណាញោមឲ្យឈ្មោះអញ្ចឹងមកគឺធ្វើឲ្យចិត្តណោកដឹកដល់ដាក់ឈ្មោះហ្នឹងទៅម្ដងដាក់ឈ្មោះហ្នឹងទៅម្ដងអញ្ចឹងទោះបីជាឈ្មោះញោមនៅទីហ្នឹងតែញោមអស់បន់ទៅញោមទៅកាយជាទេវតាទេវតាឈ្មោះហ្នឹងទៀតអញ្ចឹងហ្នឹងទេវតាឈ្មោះហ្នឹងទៀតឈ្មោះតារាតារាហ្នឹងណាញោមមានរឿងច្រើនបើឈ្មោះតារាតារាហ្នឹងតាបើជាបើជួនកាលក៏ឈ្មោះខុសគ្នាដែរមិនតារាតារាទាំងអស់ខ្ញុំបិទព្រះសម្មាសម្ពុទ្ធខ្ញុំឃើញមិនដូចតារាតារានេះណាវាលវត្តតសងសានវែងឆ្ងាយផ្លាស់ដោយតារាតារានេះណាញោមតារាណាខុសគ្នារហូតអូហ្នឹងអញ្ចឹងសូមចម្រើនពរញោមប៉ុណ្ណឹងដែលគេឲ្យឈ្មោះហៅថាទុតថាកុមារហ្នឹងពីព្រោះកុមារហ្នឹងអាក្រក់បានធ្វើអំពើអាក្រក់ចំពោះព្រះបច្ច័យកពុទ្ធក៏គេឲ្យឈ្មោះហៅថាទុតថាកុមារអញ្ចឹងទៅណាញោមណាអញ្ចឹងទោះបីយើងមានតាមបិតាឲ្យក៏ឈ្មោះអ្នកតន្ត្រីនៅជុំវិញនឹងគេឃើញថាមិនអញ្ចឹងក៏គេឲ្យដែរតែខ្ញុំគេឲ្យតែខ្ញុំគេឲ្យឈ្មោះណាខ្ញុំអ្នកស្រុកអ្នកភូមិគេឲ្យឈ្មោះអញ្ចឹងតាទោះបីយើងពុកម្ដាយឲ្យឈ្មោះយ៉ាងណាក៏ដោយក៏អ្នកស្រុកអ្នកភូមិនោះគេនៅតែឲ្យហើយអ្នកស្រុកអ្នកភូមិនោះឲ្យទៅតាមទង្វើមនុស្សហ្នឹងណាខ្ញុំគេដាក់ងាយនោះណាក្រក់គេហៅអានេះអានោះផ្សេងទៅហើយខ្ញុំហ៎ក្រក់ទៀតទៅណាខ្ញុំហ៎បងយើងសូមចម្រើនពរញោមប៉ុណ្ណឹងហើយសូមប្រមូលបុណ្យកុសលតែការទៅទៀនសាលនិងព្រះវិន័យយើងទាំងអស់គ្នានឹងទៀនច្រើនថ្លានៅក្នុងថ្ងៃនេះអតិជួនទៅដល់បព្វការីជួនមានញាតាបៃតាជាដូនជាតាយាតិតាទាំង7សន្តាននៅបានបាក់បែកចែកឋានទៅកាន់លោកខាងមុខហើយក៏សូមអស់លោកទាំងអស់បានទទួលពីញាតិញោមគ្រប់គ្រប់គ្នាបានទទួលហើយសូមរួចផុតអំពីទុក្ខគ្រប់យ៉ាងសម្បានកើតនៅក្នុងសុគតិភពកុំឲ្យខានឡើយបានសុខបានចម្រើនហើយក៏សូមឲ្យកាន់តែសុខកាន់ចម្រើនតទៅយ៉ាងទៀតសូមញោមទាំងអស់គ្នា
ព្រមទាំងបងប្អូនកូនចៅញាតិមិត្តជិតឆ្ងាយសូមបានប្រកបនូវពុទ្ធពរទាំងឡាយបួនប្រការគឺយុវណៈសុខៈពលៈព្រមទាំងសម្បត្តិ3ប្រការមនុស្សទេវតាព្រះនិព្វានយានយោបតនាសម្បត្តិមួយណាក៏សូមបានសម្រេចដោយសេចក្តីប្រាថ្នាកុំបីអខានឡើយ